ទ្រាំបានទេបងថ្លៃសាច់សខ្ចីណាស់ ឆាប់ចេញទៅជួយផងជួយផងជួយផង ថ្ងៃមួយថ្ងៃដើរផឹកតាស៊ីគ្មានចេះជួយធ្វើការងារផ្ទះស្អីទេ ផឹកស៊ីតិចតួចលោ ខ្ញុំបានល្អទេតែបងឯងគឺអញ្ចឹងមែនដើរផឹកស៊ីឲ្យរាល់ថ្ងៃ អើយប៉ុណ្ណឹងបានហើយកូនឈប់ឆ្លោះគ្នាទៅថ្ងៃហ្នឹងបងខ្លួនឯងលេងផ្ទះផងកុំឲ្យគេមកឃើញឆ្លោះគ្នាអញ្ចឹងវាអត់ល្អទេ ឪឯងក៏អញ្ចឹងដែរនួនចាស់ឲ្យប្រែម្ដាយក៏ឲ្យបានល្អបន្តិចនៃដើរផឹកស៊ីតិចតួចមកអ៊ូអីណា បងឯងចង់ថាចង់ស្ដីអីទៅខ្ញុំបានហើយកុំលេងដល់ឪខ្ញុំគាត់មិនដឹងរឿងអីទេ យីមីនេះសម្បើមដៃទៅវិញគាត់ឯងប្រាប់ឲ្យគាត់ណែនាំបន្តិចតួចក៏វាចាញ់ជារឿងដែរថ្ងៃមិនខ្លាំងទេទៅ បានអូនបានអូនហើយមានរឿងអីមិននិយាយគ្នាតាមស្រួលទៅចាំបាក់ប្រើកម្លាំងបាយធ្វើអី រពុនលួចផិតមិនអាណិតប្តីខំប្រឹងរាល់ថ្ងៃដើម្បីគ្រួសារមិនសូវមានពេល អោកមុំអ៊ំបងឲ្យពេលនេះត្រង់ត្រៃមិនមុំបងទៀតទេ អូនបំពេញថាបងមិនខកខ្វល់ ខ្លួនកាន់តែចាស់ធ្វើការងារមិនបានច្រើនសោះរកសារៈហូបបាយហើយចាំធ្វើតទៀត ឲ្យគេស្គាល់អូន ហើយគាត់ឯងធ្វើអីហ្នឹងវ៉ែប ខ្ញុំពងរៀបចំដាំបាយឪ លេងឆាកទាំង អញ្ចឹងគាត់ឯងដាំបាយលឿនលឿនទៅឲ្យហេវបាយណា សា អូនិយាយអញ្ចឹងប្តីគាត់ឯងរងទៅណាមិនក៏អត់ឃើញអញ្ចឹង ខ្ញុំមិនដឹងដែរឪបើកភ្នែកមកបាត់ក៏ឲ្យឆឹងប្រហែលគាត់ទៅផឹកស៊ីទៀតបាត់ហើយ ហើយបានវាមកធ្វើជាកូនផ្សារពិបាកដល់កហើយថ្ងៃមួយថ្ងៃដើរផឹកស៊ីមករករឿងឆ្លោះតាប្រពន្ធកូន តាមគេ អូនអើយរៀបចំឲ្យបាយបានហើយនៅថ្ងៃនេះរំទៅដល់ស្រុកមិនដឹងស្មានណាទេ ចាំតិចសិនទៅបងបខំតើណាបានតែស្រុកម្ដងម្ដងនិយាយពីញីញ័រញីញ័ររត់តែឯងរៀបចំវ៉ាន់អីមិនតាន់ មិនអីទេអញ្ចឹងអូនតាមស្រួល ដឹងស្អីទេនិយាយពីថាបានតែលេងស្រុកម្ដងម្ដងអស់ដូចត្រូវឆាប់100លានធុញមែនវៃតាឆាប់ទៅកែមកឯងបញ្ញាប់អី បាទអូន មិនបាច់ទេខ្ញុំពាក់ខ្លួនឯងក៏បានពាក់មកខ្លួនឯងតែត្រឹមបានទៅ រពុនលួចផិតមិនអាណិតប្តី ឪឮថាថ្ងៃទឹកបងគាត់មកលេងផ្ទះហ៎ ហ្នឹងហើយកូនថ្ងៃហ្នឹងបងប្រុសខ្លួនឯងមកលេងផ្ទះហើយវានៅប្រពន្ធវាមកដែរចាំវាមកចាំញ៉ាំបាយជុំគ្នាហ្មងទៅ ចាឪចាំខ្ញុំទៅធ្វើម្ហូបថែមហើយបងឯងទៅមកពីណានេះមួយថ្ងៃមួយថ្ងៃដើរផឹកតាស៊ីគ្មានចេះជួយធ្វើការងារផ្ទះស្អីទេ អេសម្បត្តិត្រឹមប្រពន្ធមិនក៏ចេះដឹងរឿងជីវិតអញម៉េះផឹកស៊ីតិចតួចលោ ខ្ញុំមិនបានល្អទេតែបងឯងគឺអញ្ចឹងមែនដើរផឹកស៊ីឲ្យរាល់ថ្ងៃ ស្អីគេអូមិនក៏លោច្រើនម៉េះត្រូវចុយម៉ៃឡា អើយប៉ុណ្ណឹងបានហើយកូនឈប់ឆ្លោះគ្នាទៅថ្ងៃហ្នឹងបងខ្លួនឯងមកលេងផ្ទះផងកុំឲ្យគេមកឃើញឆ្លោះគ្នាអញ្ចឹងវាអត់ល្អទេ ឪឯងក៏អញ្ចឹងដែរនួនចាស់ឲ្យប្រែម្ដាយក៏ឲ្យបានល្អបន្តិចនៃដើរផឹកស៊ីតិចតួចមកអ៊ូអីណាយេ បងឯងចង់ថាចង់ស្ដីអីទៅខ្ញុំបានហើយកុំលេងដល់ឪខ្ញុំគាត់មិនដឹងរឿងអីទេ យីមីនេះសម្បើមដៃទៅវិញគាត់ឯងប្រាប់ឲ្យគាត់ណែនាំបន្តិចតួចក៏វាចាញ់ជារឿងដែរ ហេកូនឈប់ឈប់ចាក់បាយអស់លើហើយកូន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  យេ ហ៎មានរឿងអីហ្នឹង ដឹងស្អីទេវៃគ្រួសារដូចឆ្កែអញ្ចឹងគ្រាន់ចូលមកដល់ភ្លាមខាងទេផ្លែត ចងថ្ងៃមិនខ្លាំងទេទៅ បានអូនបានអូនហើយមានរឿងអីមិននិយាយគ្នាតាមស្រួលទៅចាំបាក់ប្រើកម្លាំងបាយធ្វើអី បើនិយាយស្រួលដូចបងឯងនេះវាមិនអីទេប៉ុន្តែនេះវារឿងក្បាលពេកនិយាយមិនចេះស្ដាប់គ្នាខំណែនាំវាទៅមកតមាត់តវាយណា បានហើយកូនឈប់ឆ្លោះគ្នាទៅឲ្យខ្មាស់កូនផ្សារឲ្យគាត់មកលេងណា ហើយមានរឿងស្អីហ្នឹងឪមិនកាញ៉ៃញ៉ៃម៉េះមកដល់តែភ្លាមជួគ្នាផ្លែត មានរឿងអីទេកូនសុទ្ធជាការយល់ច្រឡំទេចូលមកញ៉ាំបាយជុំគ្នា បានបាយពីណាស្អីទៀតឪបើខ្ចាយអស់ហើយនោះ យីប្រពន្ធបងថ្លៃអញស្អាតដល់កហើយបីសាច់សខ្ចីហ្នឹងតំណងណាស់ ហើយសួយស្រាងួង ហេអូនហេអូន បាទបងបាទ ឥឡូវណៃទៅមួយទឹកមកអាំងញ៉ាំបាយជុំគ្នា បាទបងបាទអញច្រឡំអោប្រពន្ធបងថ្លៃអញទៅគ្មានពីណាគេប្រកាន់ទេព្រោះគេដឹងថាអញស្វឹងសាដែរ ហេហេហេអើយហើយដឹងស្អីទេមកអោបគេពេញទឹកពេញដីគួរខ្ពើមមែនក ុំតែប្រកាន់វាអូនវាស្វឹងហើយវាមិនដឹងអីទេ បងថ្លៃនិយាយត្រូវហើយខ្ញុំគ្មានចេតនាទេខ្ញុំដើរទៅវិលមុខពេកក៏អោបបងឯងឲ្យខ្ញុំសុំទោសផង ហើយមិនដឹងស្អីទៅស្អីទេអញញ៉ៃញ៉ៃមែនបី ឲ្យខ្ញុំសុំទោសជំនួសប្តីខ្ញុំផងបងថ្លៃ មិនអីទេហើយនៅផ្ទះហ្នឹងមានបន្ទប់ទឹកអត់ទៅរកទៅមួយទឹកចេញសុយដល់កហើយ ចាបងមាននៅក្រោយ បងឯងឆាប់យកឲ្យវ៉ែវ៉ាន់ទៅទុកទៅខ្ញុំទៅជំរះខ្លួនចេញសុយស្រាងៅថ្ងៃ មិនខំប្រឹងស្រែកទេឲ្យយើងតាមសម្រួលមកបើមិនចង់ឈឺសាច់នៅឆ្ងាយពីផ្ទះណាស់គ្មានពីណាគេលឺទេ ចង់ធ្វើស្អីអញហើយចង់ធ្វើស្អីអញឆាប់ចេញទៅវិញទៅ ខ្ញុំទ្រាំបានទេបងថ្លៃសាច់សខ្ចីណាស់ ឆាប់ចេញទៅជួយផងជួយផងជួយផង ទេប្រពន្ធអញទៅមួយទឹកអត់យកផ្ទាល់ទៅអញ្ចឹងបានឲ្យដួសមួយរត់យកឲ្យតិចសិន។